អមែនហើយខ្ញុំសូមគោរពអញ្ជើញលោកអ្នកបងប្អូនទាំងអស់គ្នាបាទទៅជាមួយខ្ញុំនៅក្នុងសភុកិច្ចការចម្ពោះទី10ហើយសប្តាហ៍នេះយើងនឹងសិក្សាជាមួយគ្នាពេញមួយចម្ពោះតែម្ដងតើតាស្អីគេខ្លះដែលយើងអាចរៀនបានពីសភុកិច្ចការចម្ពោះទី10នេះខ្ញុំសូមអានជូនលោកអ្នកបងប្អូនទាំងអស់គ្នាពីខទី1តើនៅក្រុងសេសារាមានបរិសុទ្ធម្នាក់ឈ្មោះកូនេលៀសជានាយកទាហានក្នុងកងវរៈសេនាតូចហើយ នៅក្នុងកងវរៈសេនាតូចនេះយើងឃើញថាគាត់ជាមនុស្សដែលគ្រប់គ្រងបុ რ ហែលជាខ្ទង់មានកូនទាហាន100នាក់នៅក្រោមបង្កប់របស់គាត់ជានីតិធានក្នុងកងវរៈសេនាតូចរ៉ូម៉ាំង1ឈ្មោះកងវរៈសេនាតូចអ៊ីតាលីគាត់នឹងក្រុមគ្រួសារគាត់ទាំងមូលជាអ្នកគ្រប់ប្រនបត្តិនឹងកោតខ្លាចព្រះជាម្ចាស់គាត់តែងតែចែកទីនជាច្រើនឲ្យប្រជាជនប្រមទាំងទูลអងបទៅកាន់ព្រះជាម្ចាស់គ្រប់ពេលវេលា ថ្ងៃមួយប្រហែលជាម៉ោង3រសៀលគាត់បាននិមិត្តឃើញទេវតាមួយរូបរបស់ព្រះជាម្ចាស់យ៉ាងច្បាស់ទេវតានោះចូលមកក្នុងផ្ទះទេវតានោះចូលមកផ្ទះគាត់ហើយគាត់ថាលោកកេណេលោកកូនេលីសអើយលោកកូនេលីសសំឡឹងមើលទៅទេវតាហើយមានប្រ ස ាសទាំងភ័យខ្លាចលោកម្ចាស់អើយតើលោកមានការអ្វីទេវតាពោលទៅកាន់គាត់ថា ព្រះជាម្ចាស់ទ្រង់ព្រះសម្ដាប់ពីតុលង្វររបស់លោកហើយព្រះអង្គក៏ជ្រាបអំពីទីានរបស់លោកដែរព្រះអង្គមិនភ្លេចទេសូមលោកຈັດគេឲ្យទៅក្រងយុពេឥឡូវនេះអញ្ជើញបរិភោគម្នាក់ឈ្មោះស៊ីម៉ូនហៅពេត្រុសមកគាត់ស្នាក់នៅផ្ទះអ្នកសម្ lap ស្បែកម្នាក់ឈ្មោះស៊ីម៉ូនផ្ទះនោះនៅក្បែរ bmod សមុទ្រយើងឃើញថាមានទេវតារបស់ព្រះជាម្ចាស់បានបង្ហាញខ្លួនផ្ទាល់ទៅកាន់លោកកូនេលៀស ដែលជានាយទិហេនរបស់រូម៉ាំងជាសាសដតីដែលបានគោរពកោតខ្លាចព្រះអង្គហើយក្នុងព្រះពីរបានចែងថាគាត់ជាមនុស្សដែលអតិថានទៅកាន់ព្រះជាម្ចាស់ជាមនុស្សដែលប្រើប្រាស់ធនធានដែលគាត់មានដើម្បីជួយទៅដល់អ្នកដតីផ្សេងទៀតដែរហើយទេវតារបស់ព្រះបានប្រាប់គាត់ថាព្រះជាម្ចាស់បានឮពីអតិថានរបស់លោកហើយជ្រាបទាំងទៀនដែលលោកអ្នក បានធ្វើដែរលោកអ្នកបងប្អូនព្រះអង្គជ្រាបពីកិច្ចការដែលលោកអ្នកបងប្អូនទูลទៅកាន់ព្រះអង្គហើយនឹងទងវើដែលលោកអ្នកបងប្អូនធ្វើជួយទៅដល់អ្នកដតីផងដែរក៏ប៉ុន្តែមានអ្វីមួយយ៉ាងលើសពីក្រន់តែការអធិដ្ឋានហើយធ្វើទៀនដោយចិត្តល្អដោយសការគោរពប្រណិបត្តិព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏ដោយមានអ្វីមួយយ៉ាងថ្មីទៀតដែលព្រះជាម្ចាស់គបប្រហារតីឲ្យនាយមេតិហានម្នាក់នេះបានដឹងឲ្យបានឮឲ្យបានឮយ៉ាងច្បាស់ឲ្យបានយល់យ៉ាងច្បាស់ អំពីដំណឹងល្អអំពីព្រះគ្រីស្ទហើយព្រះអង្គអាចបានប្រាទេវតានោះឲ្យជាអ្នកណនសាសនានៃដំណឹងល្អក៏ប៉ុន្តែឲ្យលោកស៊ីម៉ូនហៅពេត្រុសជាអ្នកដែលនាំសាសនានៃដំណឹងល្អនោះវិញលោកអ្នកបងប្អូននេះជាកិត្តិយសដែលលោកអ្នកបងប្អូនឲ្យនឹងខ្ញុំសពថ្ងៃនេះមានអាយុជីវិតរស់នៅលើផែនដីនេះជាអ្នកណនសាសនាដំណឹងល្អរបស់ព្រះជាម្ចាស់ទៅដល់អ្នកដទៃផ្សេងទៀតផងដែរកាលទេវតានោះបាននិយាយជាមួយគាត់ចេញផុតទៅលោក កូនូលីសក៏បានហៅអ្នកបំរើ២អ្នកនឹងនាយទាហានម្នាក់ដែលនៅក្រុមបញ្ជាការគាត់ជាយู่មកហើយហើយគ ੁਰ ុបប្រនបត្តិព្រះជាម្ចាស់ផងនោះឲ្យចូលមកលោកបានរៀបរាប់អំពីហេតុការណ៍ទាំងអស់ប្រាប់ពួកគេរួចក៏ចាត់ពួកគេទៅក្រុងយុប៉េបាទនេះជាអវ័យដែលបានកាត់ឡើងនៅទីក្រុងសេសារាឥឡូវយើងមើលអំពីអវ័យដែលបានកាត់ឡើងនៅក្រុងយុប៉េវិញជាមួយនឹងលោកស៊ីម៉ូនហៅពេត្រុសដែលព្រះអង្គបាន បញ្ជូនទេវតារបស់ព្រះឲ្យទៅប្រាប់មេតិហានម្នាក់នេះឲ្យមកមកមកហៅលោកបេត្រុសនៅទីក្រុងមួយផ្សេងទៀតឥឡូវខ្ញុំចាក់លោកអ្នកបងប្អូនអត់គ្នាមើលអំពីហេតុការណ៍នេះដែលកំពុងកើតឡើងនៅក្នុងពេលប្រហែលប្រហែលគ្នានៅថ្ងៃបន្ទាប់អ្នកទាំងនោះបានធ្វើដំណើរទៅទីក្រុងយ៉ាបេប្រមាណជាថ្ងៃត្រង់លោកបេត្រុសឡើងទៅអតិថាននៅលើដំបូលផ្ទះពេលនោះលោកឃ្លៀនចង់ពិសារបាយ កាគេកំពុងរៀបចំមហូបចំណៃជូនលោកពិសាលោកបានឡងស្មារតីនិមិត្តឃើញផ្ទៃមេឃបាក់ចំហឃើញវត្ថុមួយយ៉ាងដូចជាកំរាលតក់ឃើញវត្ថុមួយយ៉ាងដូចកំរាលតក់មួយយ៉ាងធំដែលមានចောင်းចង់ជៀយទាំង4ជ្រុងចុះពីលើមកដីចុះពីលើមកដល់ដីនៅលើកំរាលនោះមានសัตว์ចតុបាទគ្រប់ប្រភេទមានសัตว์លូនវា នឹងបក្សាសាបក្ស័យមានប្រសោសសៀងបញ្ជាក់មកគាត់ថាពេត្រុសអើយចូលសម្លាប់សັດទាំងនេះបរិភពទៅប៉ុន្តែលោកពេត្រុសទูลទៅវិញថាទេប្រោនម្ចាស់ទូលបង្គំពុំអាចទទួលទៀនអវ័យដែលវិន័យហាមឃាត់ឬមិនបរិសុទ្ធតាល់តែស្ លោកអ្នកបងប្អូនអ្នកគ្នានៅសម័យដើមព្រះអង្គបានប្រាប់ជនជាតិអ៊ីស្រាអែលមិនអោយបរិភពសัตว์មួយចំនួនគណៈពេលដែលគេចាក់ចេញពីស្រុកអេស៊ីបមកកាន់ដែនដីសัญญាននៅពេលដែលគេធ្វើដំណើរនោះឲ្យកិច្ចការនេះបានคลายទៅជាវិន័យដែលមិនអោយគេបរិភពសัตว์ទាំងនោះឬក៏យើងនិយាយមួយម៉ាត់បកព្រែមួយម៉ាត់ម្យ៉ាងទៀតថាសัตว์ដែលមិនបរិសុទ្ធទាំងអស់នេះជាសัตว์ដែលស្មោកគ្រោកឬក៏យើងអាចបកព្រែឬក៏និយាយម្យ៉ាងទៀតថា ជាសัตว์ដែលវិន័យចាត់ទុកថាស្មោករ وق មិនអាចបរិភពបានឡើយមិនមែនសัตว์នឹងងប់ហើយវាស្អុយឲ្យលួយស្មោករ وق ទេមែនទេសัตว์នៅរសក៏ប៉ុន្តែត្រូវបានចាត់ទុកថាជាសัตว์ដែលមិនបរិសុទ្ធសัตว์ដែលមិនល្អក្នុងការបរិភពខ្ញុំចង់ឲ្យលោកអ្នកបងប្អូនរបស់អ្នកឃើញកិច្ចការអ្វីមួយយ៉ាងដែលព្រះអង្គក៏ប្រ하តីប្រើប្រាស់លោកពេត្រុសឲ្យខ្លាយជាអ្នកណែនាំដំណឹងល្អទៅកាន់ក្រុមគ្រួសាររបស់លោកកូនេលៀស ជាមេតិហ៊ានសាស់ដតៃគណៈពេដែលលោកពេត្រុសគាត់គឺជាជនជាតិយូដាឬជនជាតិអ៊ីសរ៉ាអែលហើយលោកពេត្រុសក៏ជាមនុស្សម្នាក់ដែលនៅក្នុងព្រះកូរពីបានចែកអំពីលក្ខណៈសម្បត្តិមួយរបស់គាត់គាត់ជាមនុស្សម្នាក់ដែលងាយឆ្លើយតបក៏ប៉ុន្តែគាត់ក៏ជាមនុស្សម្នាក់ដែលងាយបរាជ័យដែរមានគ្រាច្រើនលឹកច្រើនសារមានគ្រាមួយដែលព្រះអង្គបានមានព្រះបន្ទូលថាតិចទៀតអ្នករាល់គ្នានឹងកបាត់ខ្ញុំលោកពេត្រុសក៏ឆ្លើយទៅកាន់ព្រះអង្គព្រះព្រៀមថាលោកគ្រូអ្នកណាក៏ដោយកបាត់ តែខ្ញុំមួយគឺអត់ដាច់ខាតទោះបីជាលះបង់ជីវិតក៏ដោយយើងឃើញថាมันយู่ប្រហែលគាត់បានបាក់ដីសែតព្រះអង្គ៣ដងគាត់ជាមនុស្សដែលងាយឆ្លើយប៉ុន្តែគាត់ក៏បារាជ័យជាច្រើននៅក្នុងកិច្ចការដែលគាត់ធ្វើដែរមានកិច្ចការផ្សេងៗទៀតដែលគាត់រហ័សឆ្លើយប៉ុន្តែអត់បានពិចារណាកន្លែងនេះមួយទៀតព្រះអង្គក៏ចាប់ដាក់បាក់សម្ដែងទៅកាន់គាត់ដោយដាក់កំរាលមួយហើយមានសັດជាច្រើនដែលព្រះអង្គថា អ្នកកំពុងហេវហើយអ្នកកំពុងតែឃ្លានហើយអ្នកកំពុងតែចង់បរិភោគអាហារយកសັດទាំងអស់នេះយកទៅសំឡាប់ឲ្យបរិភោគចោះគាត់ថាទេប្រអងមិនចាស់ទេប្រអងមិនចាស់អាចអាចបរិភោគបានទេខ្ញុំចង់ឲ្យលោកអ្នកបងប្អូនពិចារណាតិចបើព្រះអង្គមិនចាស់ជាព្រះនៃជីវិតរបស់យើងយើងអាចឆ្លើយទេទៅកាន់ម្ចាស់របស់យើងឯងបើយើងនិយាយថាព្រះអង្គជាព្រះសង្គ្រោះខ្ញុំព្រះអង្គជាព្រះជាម្ចាស់លើជីវិតរបស់ខ្ញុំ ព្រះអង្គគឺជាអមេចះលើជីវិតរបស់ខ្ញុំយើងអាចបដិសេធម្ចាស់បានទេយើងអាចបដិសេធអ្នកអមេចះនៃជីវិតរបស់យើងបានទេលោកពេត្រុសថាទេអត់ទេអត់ទេគាត់បដិសេធជាមួយនឹងព្រះជាម្ចាស់នៅក្នុងអធិវត្តគម្ពីរមួយក្នុងសិផលលូកាចំពុកទី6ខ46បានចែងថាចេញទៅឆ្ងាយបានជាអ្នករារគៀហៅខ្ញុំថាព្រះអមេចះព្រះអមេចះតែមិនប្រព្រឹត្តតាមពាក្យខ្ញុំដូចស្នេះអ្នកដែលចូលមករកខ្ញុំ ស្តាប់ពាក្យខ្ញុំហើយប្រព្រឹត្តតាមខ្ញុំសូមបង្ហាញប្រាប់អ្នករាល់គ្នាឲ្យដឹងថាគេប្រៀបបានទៅនឹងមនុស្សប្រភេទណាអ្នកនោះប្រៀបបានទៅនឹងមនុស្សម្នាក់ដែលសង់ផ្ទះគាត់ជីកដីយ៉ាងជ្រៅហើយចាក់ឫសលើផ្ទាំងថ្មលូសទឹកចំនួនមកដល់ទោះបីមានទឹកហូរមកប៉ះយ៉ាងណាក៏ដោយក៏มันអាចធ្វើឲ្យផ្ទះនោះរឹងគើបានដែរព្រោះគាត់បានសង់យ៉ាងមាំចំណែកឯអ្នកដែលស្ដាប់ពាក្យខ្ញុំ តែมันប្រព្រឹត្តតាមប្រៀបបាននឹងមនុស្សម្នេញដែលសង់ផ្ទះដោយពំបានចាក់ឫសលូទឹកហូរមកបោកផ្ទះនោះផ្ទះនោះក៏រលំខូចខាតភ្លៀមគ្មានសល់អ្វីឡើយលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គកំពុងតបង្រៀនលោកពេត្រុសអអំពីអ្វីមួយយ៉ាងពាក្យថាព្រះអង្គម្ចាស់ព្រះអង្គកំពុងតបង្រៀនលោកពេត្រុសអអំពីអ្វីមួយយ៉ាងអំពីលក្ខណៈរបស់ព្រះអង្គផ្ទាល់ទៅកាន់គាត់ លោកពេទ្រុសគឺជាមនុស្សម្នាក់ដែលបានដើរជាមួយព្រះអង្គដែលបានរួមដំណើរជាមួយព្រះអង្គដែលបានបរិភពជាមួយព្រះអង្គគាត់ឃើញកិច្ចការជាច្រើនដែលព្រះអង្គបានធ្វើក៏ប៉ុន្តែនមិនមានកិច្ចការមួយចំនួនដែលព្រះអង្គនៅតក្កបហារតីពុនយល់គាត់ឲ្យយល់លោកអ្នកបងប្អូនទាំងអស់គ្នាស្ដាប់ទៅសំដៀងលោកអ្នកបងប្អូនហើយនឹងខ្ញុំឯងពេលខ្លះយើងបម្រើព្រះអង្គយើងគិតថាយើងយល់អំពីបហាតីព្រះអង្គអំពីកិច្ចការមួយចំនួនប៉ុន្តែក្រោយមកទៀតបានយើងស្វែងយល់ថាយើងអត់តាន់បានយល់ផងប៉ុន្តែ អ្វីដែលល្អនោះគឺព្រះអង្គមិនដែលបោះបង់លោកអ្នកបងប្អូនហើយនឹងខ្ញុំចោលព្រះអង្គនៅតែបន្តប្រោសប្រាសលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យបានមានគ្រឹះយ៉ាងរឹងមាំដើម្បីឲ្យយើងបានទទួលសេចក្តីជំនឿដ៏មុតមាំនៅក្នុងជីវិតរបស់យើងម្នាក់ៗនៅខទី17លោកពេត្រុសកំពុងតែនឹកឆ្ងល់មិនដឹងត្រូវគិតដូចមួយដេចអំពីហេតុការណ៍ដែលលោកបាននិមិត្តឃើញនោះស្រាប់តែពួកអ្នកដែលលោកកូនេលៀស ຈັດឲ្យមកបានមកដល់មាត់ទ្វារទាំងសាក់សួររកផ្ទះរបស់លោកស៊ីម៉ូនគេស្រែកសួរថាលោកស៊ីម៉ូនហៅពេត្រុសស្គ្នាក់នៅក្នុងផ្ទះនេះឬទេពេលលោកពេត្រុសកំពុងរិះកិតអំពីហេតុការដែលលោកនិមិត្តឃើញនោះព្រះវិញ្ញាណមានព្រះបន្ទូលមកគាត់ថាមានបរិសុទ្ធ៣នាក់កំពុងសួររកអ្នកចោលចោះទៅក្រោមចេញដំណើរទៅជាមួយគេភ្លៀមទៅគុំរីរែកឡើយត្បិតយើងនេះហើយដែលបានຈັດគេ អយមកលោកពេត្រុសចាប់ផ្ដើមឆ្ងល់អំពីហេតុការណ៍នេះគណៈពេដែលគាត់កំពុងតែឆ្ងល់អំពីហេតុការណ៍នេះព្រះវិញ្ញាណដ៏វិសុទ្ធបានចាប់ផ្ដើមរំលឹកលោកពេត្រុសនៅខទី22តិហ៊ានចាប់ផ្ដើមបញ្យល់ប្រាប់លោកពេត្រុសអំពីហេតុអីបានគេមកជួបលោកពេត្រុសលោកកូនេលៀសជានាយតិហ៊ានបានចាត់យើងឲ្យមកគាត់ជាមនុស្សជិរិតគោរពកោតខ្លាចព្រះជាម្ចាស់ ហើយគាត់ជាមនុស្សម្នាក់ដែលប្រជិះចិត្តយូដាសរសើរគ្រប់គ្រប់គ្នាទេវតាដ៏វិសុទ្ធមួយរូបបានមកប្រាប់គាត់ឲ្យអញ្ជើញលោកទៅផ្ទះគាត់ដើម្បីស្ដាប់ប្រសាសន៍របស់លោកលោកពេត្រុសអញ្ជើញអ្នកទាំងនោះចូលមកក្នុងផ្ទះឲ្យស្នាក់នៅជាមួយទេវតាបានប្រាប់ឲ្យលោកពេត្រុសកន្លែងនេះតាមរយៈអ្នកណំសានេះថានាយទាហានរ៉ូម៉ាំងម្នាក់នេះ ត្រៀមស្ដាប់អំពីអ្វីដែលលោកមានប្រសាសន៍លោកអ្នកបងប្អូនអោកគ្នានៅក្នុងជីវិតលោកពេត្រុសទូបីជាគាត់ជួបទុក្ខលំបាកទូបីគាត់ជួបរឿងមួយចំនួនដែលគាត់បរាជ័យទូបីជួបរឿងមួយចំនួនដែលគាត់មិនយល់ប៉ុន្តែនៅក្នុងជីវិតគាត់មានអ្វីមួយយ៉ាងដែលមានតម្លៃដែលអ្នកដតីផ្សេងទៀតចង់ស្ដាប់ប្រសាសន៍របស់គាត់លោកអ្នកបងប្អូនក៏ដូចគ្នាដែរប្រសិនបើលោកអ្នកបងប្អូនអនុញ្ញាតឲ្យព្រះជាម្ចាស់ធ្វើការនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនអនុញ្ញាតឲ្យព្រះវិញ្ញាណដល់វិសុទ្ធ ដឹកនាំជីវិតលោកអ្នកបងប្អូនមិនថាគ្រាដែលយើងមានចិត្តជំនះមិនថាគ្រាដែលយើងជោគជ័យមិនថាគ្រាដែលយើងបរាជ័យមិនថាគ្រាដែលយើងដួលរលំប៉ុន្តែព្រះអង្គអាចបំផ្លាស់បំប្រែស្ថានភាពនោះឲ្យខ្ល้ายទៅជាកាលល្អហើយអ្នកដទៃផ្សេងទៀតនឹងចង់ស្ដាប់ប្រសាសន៍របស់លោកអ្នកបងប្អូនទាំងអស់គ្នាដែរព្រឹកឡើងលោកក៏បានចេញដំណើរទៅជាមួយគេទាំងមានបងប្អូនខ្លះនៅក្រុងយុប៉េជួនដំណើរទៅផងនៅថ្ងៃបន្ទាប់មក នៅថ្ងៃបន្ទាប់មកទៀតលោកបានទៅដល់ទីក្រុងសេសារារីឯលោកកូនលីសវិញគាត់បានអញ្ជើញញាតសន្តាននិងមិត្តជិតដិតមកផ្ទះគាត់ហើយទន្ទឹងរង់ចាំពួកលោកពេត្រុសពេលលោកពេត្រុសមកដល់លោកកូនលីសចេញទៅទទួលក្រាបចော့ទាបជើងលោកប៉ុន្តែលោកពេត្រុសចាប់គាត់ឲ្យក្រោកឡើងទាំងពោលថាអញ្ជើញក្រោកឡើង ខ្ញុំក៏ជាមនុស្សដែរទេតាខ្ញុំឃើញលោកពេត្រុសគាត់ស័កសម្មជាមួយនឹងការតតួកិត្តយុវគាត់មិនតែគាត់បានដឹងយ៉ាងច្បាស់ថាកិត្តយុវដែលគាត់តទួបានគេឈ្មោះដែលគាត់តទួបាននេះគឺមកពីព្រះជាម្ចាស់កិច្ចការដែលអ្នកដតីផ្សេងទៀតធ្លាប់លឺអំពីកិច្ចការដែលព្រះជាម្ចាស់ប្រាល់ក្នុងជីវិតរបស់គាត់គាត់បានទួស្គាល់ថាតាមពិតព្រះជាម្ចាស់ទេតាអ្នកដែលប្រាះប្រាស់គាត់ឲ្យធ្វើកិច្ចការទាំងអស់នេះគាត់ក៏ជាមនុស្សធម្មតាដែរ លោកដាវចោលខាងក្នុងបੰដាសន្តានីជាមួយនឹងលោកកូនេលីសបੰដាដោយលោកឃើញមនុស្សជាច្រើននៅជុំគ្នាលោកបានមានប្រសាសន៍ទៅកាន់គេថាបងប្អូនជ្រៀបឬទេវិន័យរបស់សាសនាយូដាហាមមិនអោយសាសយូដាតាក់តងជាមួយនឹងជនបរទេសឬចូលទៅក្នុងផ្ទះរបស់គេឡើយប៉ុន្តែព្រះជាម្ចាស់បានបង្ហាញខ្ញុំឲ្យដឹងច្បាស់ថាមិនត្រូវប្រកាន់ដល់នារីមាណែឡើយสมទោ មិនត្រូវប្រកាន់ដល់ណាម្នាក់ថាជាមនុស្សដែលវិន័យហាមឃាត់មិនអោយតាក់តងឬជាមនុស្សមិនបរិសុទ្ធនោះឡើយហេតុនេះហើយបានជាខ្ញុំមកភ្លាមអិតជំទាស់អអ្វីសោះនៅពេលដែលបងប្អូនហៅខ្ញុំឲ្យមកឥឡូវនេះខ្ញុំស្រឥឡូវនេះខ្ញុំសូមប្រាប់បងប្អូនមើលបងប្អូនហៅខ្ញុំមកមានការអ្វីអាយ៉ាលោកអ្នកបងប្អូនតំឃើញកន្លែងនេះលោកប៉េត្រូគាត់តំយល់ លោកនោះពេលដែលគាត់ចាប់ដើមទទួលនិមិត្តថាហេតុមកវិព្រះជាម្ចាស់គាត់ឃើញនិមិត្តថាហេតុនេះ3ដងហើយគាត់អត់យល់ហើយគាត់នៅអង្គុយរីកគិតថាខ្ញុំអត់យល់ថាហេតុអីបានជាព្រះជាម្ចាស់បានបាក់សំដែងឲ្យមានមហោបដែលមានសัตว์ដែលមិនបរិសុទ្ធដែលក وبي ចាញ់ថាមិនបរិសុទ្ធឲ្យព្រះអង្គប្រាប់ខ្ញុំថាឲ្យសម្ລັບសัตว์ទាំងអស់នោះបរិភពរហូតដល់3ដងគាត់អត់យល់ហើយគាត់ថែមទាំងទាំងទាំងនិយាយជាមួយព្រះអង្គថែមទៀតថាបើ គ្រាន់ត <gülens blessing> ែនិយាយចាញ់ថាមិនឲ្យបរិភពខ្ញុំមិនបរិភពបែបព្រះអង្គប្រាប់គាត់ថាអ្វីដែលព្រះជាម្ចាស់ប្រោះឲ្យបរីសុតហើយគុំបដិសេធហើយហើយគាត់នៅតែអត់យល់រហូតដល់គាត់មកដល់ផ្ទះរបស់លោកកូលេលីសដែលជាសះដតីបានគាត់ចាប់បានថាអូឥឡូវខ្ញុំយល់ហើយហេតុអីបានជាព្រះជាម្ចាស់បានបញ្ញត្តិនិមិត្តទៅហេតុនេះមកកាន់ខ្ញុំតាមពិតព្រះអង្គចង់ប្រាប់ទៅកាន់គាត់ថា គម្ពបកាយបក័ណ្ឌជាមួយនឹងសាសដាដតីគម្ពបដិសੈតក្នុងការចោលផ្ទះរបស់ពួកគេគម្ពបដិសੈតក្នុងការបរិភពរួមជាមួយនឹងសាសដាដតីដែលពេលនោះជនជាតិយូដាបានຈັດទុកសាសដាដតីថាជាសាសដែលมันបរិសុទ្ធជាមនុស្សដែលมันស័កសម្មតតួការសំគ្រោះហើយការសំគ្រោះគឺមានតែសម្រាប់ជនជាតិយូដា កិច្ចច្បាប់ដើមមានការយល់ច្រឡំក៏ប៉ុន្តែឥឡូវព្រះវិញ្ញាណដ៏បរិសុទ្ធបានដឹកនាំលោកពេត្រុសឲ្យបានយល់ពីកិច្ចការនេះលោកអ្នកបងប្អូនទាំងអស់គ្នាដំណើរជីវិតរបស់យើងមានកិច្ចការច្រើនណាស់ដែលពេលខ្លះយើងអត់យល់រហូតដល់យើងធ្វើតាមព្រះអង្គសិនទើបយើងយល់តាមក្រោយនេះយើងហៅថាជំហានដែលឈានដល់ជំនឿអាមែនຂໍទី34 ព <Sess> េលនោះលោកបេត្រុសចាប់ផ្ដើមមានប្រសាសន៍ថាឥឡូវខ្ញុំបានយល់យ៉ាងច្បាស់ហើយថាព្រះជាម្ចាស់រាប់មនុស្សទូទៅឥតរើសមុខឡើយក្នុងចំណោមជនក្នុងចំណោមជាតិសាសន៍ទាំងប៉ុមបានអ្នកណាក៏ដោយអោយតែគរូបកោតខ្លាចព្រះអង្គហើយប្រព្រឹត្តអំពើសុចរិតព្រះអង្គមកជាគော့ប្រហារតីនឹងអ្នកនោះជាមិនខានព្រះអង្គបានប្រទានព្រះបន្ទូលមកអោយជនជាតិអ៊ីស្រាអែលដោយនាមដំណឹងល្អមកប្រាប់គេ អម្ពីរសេចក្តីសុខសានតាមរយៈព្រះយេស៊ូគ្រីស្ទជាគឺព្រះយេស៊ូនេះហើយដែលជាព្រះអម្ចាស់លើមនុស្សទាំងអស់ផងឥឡូវនេះលោកពេត្រុសគាត់ចាប់ដើមទទួលការបាក់សម្ដែងពីមុនគាត់អត់យល់គាត់អត់យល់ថាបេសកកម្មដែលព្រះជាម្ចាស់បានមានព្រះបន្ទូលថាឲ្យចេញទៅនាំមនុស្សគ្រប់ជាតិសាសធ្វើជាសាសឲ្យទៅដល់ទីដាច់ស្រយ៉ាល subprocess ដៃដំណឹងល្អក្នុងក្នុងចិត្តគំនិតរបស់ជនជាតិយូដាគិតថាទៅរកសះយូដាដតីផ្សេងទៀតដែលរស់នៅកន្លែងផ្សេងផ្សេងទៀតហើយធ្វើជាសះតាមពុតអាលូវគាត់បានយល់ថាអូតាមពុតអ្នកណាក៏ដោយឲ្យតែគោរពកោតខ្លាចព្រះជាម្ចាស់ព្រះអង្គនឹងប្រទៀនការសង្គ្រោះដល់គេដោយមិនរើសមុខឡើយ លោកអ្នកបងប្អូនទាំងអស់គ្នានេះគឺជាសេចក្តីអំណរស្បាយមួយដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំមិនមែនជនជាតិយូដាមិនមែនជនជាតិអ៊ីសរ៉ាអែលក៏ប៉ុន្តែជាជនជាតិខ្មែរហើយយើងរស់នៅក្នុងដែនដីខ្មែរហើយព្រះអម្ចាស់ក៏ស្រឡាញ់លោកអ្នកបងប្អូនហើយព្រះអម្ចាស់ក៏បានជ្រើសរើសលោកអ្នកបងប្អូនដោយព្រះអម្ចាស់បានជ្រើសរើសជនជាតិយូដាដែរដោយព្រះអម្ចាស់បានជ្រើសរើសជនជាតិអ៊ីសរ៉ាអែលដែរ ព <ti pressing Gegen West> <tri> ្រះអងប្រាស្រ័យពួកគាត់ឲ្យខ្លាយទៅជាអ្នកនាំសារនៃដំណឹងល្អដើម្បីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំបានទទួលឥឡូវដល់ពេលលោកអ្នកបងប្អូនហើយនឹងខ្ញុំនាំសារនៃដំណឹងល្អនេះទៅកាន់បងប្អូនរួមជាតិរបស់យើងនិងទៅកាន់អ្នកដតីផ្សេងទៀតផងដែរ Amen ឥឡូវនេះលោកពេត្រុសក៏យុទ្ធចាប់ដាំយល់អំពីកិច្ចការមួយចំនួនទៀតដែលពីមុននៅក្នុងសភូយ៉ូហានចំពុកទី10ខោទី14ព្រះអងធ្លាប់មានព្រះបន្ទូលថាចេះខ្ញុំស្កល់ជាមរបស់ខ្ញុំជាមរបស់ខ្ញុំក៏ស្កល់ខ្ញុំ គឺដូច <clubs> ជ <in Totem Nou> ាព្រ female... ះបៃតាគឺដូចព្រះបៃតាស្គាល់ខ្ញុំហើយខ្ញុំស្គាល់ព្រះបៃតាដូច្នោះដែរខ្ញុំស៊ូបដូរជីវិតដើម្បីជាមរបស់ខ្ញុំខ្ញុំមានជាមឯទៀតឯទៀតដែលមិននៅក្នុងក្រោលនេះទេព្រះអង្គបានប្រាប់សិស្សរបស់ព្រះអង្គថាព្រះអង្គមានជាមឯទៀតឯទៀតដែលអត់នៅក្នុងក្រោលនេះទេឬនិយាយមកដល់គ្នាថាព្រះអង្គមានសិស្សឯទៀតឯទៀតដែលអត់មាននៅក្នុងចំណោមអ្នករកគ្នាកំពុងឆោនិយាយជាមួយខ្ញុំនេះទេជាមទាំងនោះនឹងស្ដាប់សំឡេងខ្ញុំ ហើយនៅពេលនោះនឹងមានវងឈាមតែមួយមានអ្នកកងវាលតែមួយព្រះអង្គបានប្រាប់ពួកសិស្សជាមុនជាយឺណាស់មកហើយថាព្រះអង្គឲ្យពួកគេនាំដំណឹងល្អទៅកាន់សះដតីមានវងឈាមដតីផ្សេងទៀតដែលនៅខាងក្រៅក្រោលនេះដែលខ្ញុំមានសះនៅខាងក្រៅសះយូដាហើយនៅថ្ងៃមួយព្រះអង្គនឹងប្រមូលឈាមទាំងអស់នេះ ដាក់ចូលក្នុងក្រោលតែមួយហើយមានអ្នកកងវិលតែមួយដូច្នេះគ្មានសាសយូដាគ្មានសាសអ៊ីសាអែលនិងសាសដតីទៀតទេគឺមានតែវងជៀមរបស់ព្រះជាម្ចាស់ទាំងអស់គ្នាតែម្ដងហើយព្រះអង្គគឺជាអ្នកកងវិលរបស់យើងទាំងអស់គ្នាតែម្ដងនេះគឺជាអវ័យដែលព្រះអង្គបានមានព្រះបន្ទូលទៅកាន់ពួកសាសឲ្យពួកសាសប្រាកដយល់ព្រះអង្គបានប្រើប្រាស់លោកពេត្រុសដើម្បីឲ្យលោកពេត្រុសបានចាប់ផ្ដើមយល់អំពីអត្តន័យនៃអវ័យដែលព្រះអង្គកព្ហារតិធ្វើទៅខាងមុខដែរ នៅក្នុងខរទី37បងប្អូនជ្រាបអំពីហេតុការដែលបានកើតឡើងនៅស្រុកយូដាទាំងមូលស្រាប់ហើយជាហេតុការដែលបានចាប់ផ្តើមនៅស្រុកកាលីលេគឺបន្តប៊ីពេលដែលលោកយូហានបានប្រកាសព្រះបន្ទូលឲ្យបណ្ដាជនទទួលពិធីជំនុំទឹកបងប្អូនក៏បានជ្រាបដែលថាព្រះអម្ចាស់បានចាត់ព្រះវិញ្ញាណដ៏វិសុទ្ធនិងរធានុភាពអបិសេតព្រះយេស៊ូវអ្នកភូមិជាអ្នកភូមិណាសារ៉េតបងប្អូនក៏បានជ្រាបដែលថាព្រះយេស៊ូវបានយាងពីកន្លែងមួយទៅកន្លែងមួយប្រព្រឹត្តអំពើល្អ នឹងប្រោះអ្នកដែលត្រូវមាសសង្កត់សង្កិនឲ្យបានជាតបិតព្រះជាម្ចាស់គង់នៅជាមួយព្រះអង្គយើងជាបន្តអំពីកិច្ចការទាំងអស់ដែលព្រះអង្គបានធ្វើនៅក្នុងផែននៅក្នុងដែនដីរបស់ជនជាតិយូដានិងនៅក្រុងយេរូសាឡឹមពួកគេបាននាំគ្នាធ្វើគុត់ព្រះអង្គដោយဖြួរព្រះអង្គដោយဖြួរនៅលើឈើ ព្រះជាម្ចាស់បានប្រោះព្រះអង្គឲ្យមានប្រជជនរស់ឡើងវិញនៅថ្ងៃទី3និងប្រោះប្រទានឲ្យព្រះអង្គបានបង្ហាញខ្លួនដល់អស់អ្នកដែលព្រះអង្គបានជ្រើសរើសជាមនុស្សធ្វើជាបន្តលបានឃើញហើយយើងនឹងហើយជាបន្តលដែលបានបរិភោគជាមួយព្រះអង្គក្រោយពេលព្រះអង្គមានប្រជជនរស់ឡើងវិញព្រះជាម្ចាស់បានបំបានឲ្យព្រះយេស៊ូវបង្ហាញខ្លួនឲ្យប្រជារៀសទាំងមូលឃើញទេព្រះយេស៊ូវបានបញ្ជាឲ្យយើងធ្វើជាបន្តលប្រកាសប្រាប់ប្រជាជនថា ព្រះជាម្ចាស់បានតែងតាំងព្រះអង្គឲ្យវិនិច្ឆ័យទោសមនុស្សរស់និងមនុស្សស្លាប់ជាការរីទាំងពូមានសុទ្ធតែបានផ្ដល់សក្តិភាពអំពីព្រះយេស៊ូវថាអស់អ្នកដែលជឿលើព្រះអង្គនឹងទទួលការលើកលែងទោសឲ្យរួចពីបាបដោយសារព្រះនាមព្រះអង្គនេះគឺជាអត្តន័យនៃក្លឹមសារនៃការនាំដំណឹងល្អដែលលោកពេត្រុសបាននាំទៅដល់ក្រុមគ្រួសាររបស់លោកកូនេលៀស លោកអ្នកបងប្អូនអោកគ្នាជាក្លំសានៃដំណឹងល្អដែលស្ដីអអំពីព្រះស៊ូគ្រីសដែលព្រះអង្គបានដែលព្រះជាម្ចាស់បានអបិសេតព្រះអង្គឲ្យធ្វើជាព្រះអង្គសង្គ្រោះដល់មនុស្សគ្រប់ជាតិសាសន៍ដោយព្រះអង្គសក្ដិព្រះអង្គមានបញ្ញាជ្រះឡើងវិញហើយតាមរយៈជំនឿអស់អ្នកដែលជឿលើព្រះអង្គនោះនឹងបានទទួលការសង្គ្រោះអត្តន័យក្លំសាសាមញ្ញជាទីបំផុតលោកអ្នកបងប្អូនក៏អាចថ្លៃទៅជាអ្នកនាំសាដល់សាមញ្ញ ដែលដើម្បីដំណឹងល្អនៃការសង្គ្រោះនេះទៅកាន់មិត្តភ័ក្ដិបងប្អូនរបស់លោកអ្នកបងប្អូនផងដែរតាមរយៈខ្សែជីវិតលោកអ្នកបងប្អូនមានអ្វីមួយយ៉ាងដែលព្រះអង្គក៏ប្រ하តីប្រើប្រាស់ដើម្បីបង្ហាញទៅកាន់អ្នកដទៃអាមែនលោកពេត្រុសក៏កំពុងតែមានប្រសាសន៍ទៅឡើយស្រាប់តែព្រះវិញ្ញាណដ៏វិសុទ្ធយាងមកយាងចុះមកសន្តិទ្ធលឺអស់អ្នកដែលស្ដាប់ព្រះបន្ទូលពួកអ្នកជឿពួកអ្នកជឿជាសាសយូដា ដែលមកជាមួយលោកពេត្រុសងឿយឆ្ងល់ណាស់ព្រះជៀកដោយព្រះជៀកម្ចាស់បានចាក់បង្ហូរព្រះវិញ្ញាណដ៏វិសុទ្ធប្រទៀនឲ្យសះដតីដែរព្រោះគេសំដៅព្រោះគេលើសះដតីទាំងនោះនីយភាសាចម្លែកអស្ចារព្រមទាំងលើកដំកើងព្រះជៀកម្ចាស់ផងពេលនោះលោកពេត្រុសមានប្រសាសន៍ថាគ្មាននរណាអាចខត់យើងមិនអោយធ្វើពិធីជ្រមុជទឹកជូនអស់អ្នកដែលបានទទួលព្រះវិញ្ញាណដ៏វិសុទ្ធដូចយើងបានទទួល ដែលនោះទេលោកក៏បានលោកក៏បញ្ជាគេឲ្យធ្វើពិធីជ្រមុជទឹកជូនអ្នកទាំងនោះក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទបន្តមកពួកគេសំលោកស្នាក់នៅជាមួយពួកគេបានយូរថ្ងៃបន្តិចទៀតមានកិច្ចការជាច្រើនដែលលោកពេត្រុសអាចដែរបានយល់លោកពេត្រុសអាចដែរបានដឹងហើយដែលគាត់ធ្លាប់គិតថាគាត់បានយល់គាត់បានដឹងប៉ុន្តែនៅពេលដែលគាត់អនុញ្ញាតឲ្យព្រះវិញ្ញាណដ៏វិសុទ្ធដឹកនាំជីវិតរបស់គាត់ គាត់ខ្លាចទៅជាណែនាំសានៃដំណឹងល្អព្រះអង្គមិនមែនគ្រាន់តែនាំសានៃដំណឹងល្អនៃការសង្គ្រោះនេះទៅដល់ក្រុមគ្រួសារអ្នកដតីបំណោះឯងប៉ុន្តែព្រះអង្គក៏បាននាំការបើកសំដែងឲ្យលោកពេត្រុសខ្លួនឯងគាត់ផ្ទាល់បានយល់ដែលពីមុនគាត់អត់យល់លោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងនាមយើងជាសិស្សរបស់ព្រះអង្គដែលរស់នៅក្នុងសម័យឆ្នាំ2021នេះ ព្រះអង្គគបប្រហើរតីឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានយល់កិច្ចការអត់គម្បាំងដ៏ច្រើនដែលព្រះអង្គគបប្រហើរតីបាក់សម្ដែងនិងបាក់បញ្ញាជួនលោកអ្នកបងប្អូនផ្ទាល់លោកអ្នកបងប្អូនដឹងទេនៅក្រុងសេសារាក៏មានអ្នកផ្សាយដំណឹងល្អដែលព្រះជាម្ចាស់អាចប្រើប្រាស់បានដែរមានលោកភីលីបដែលពីមុនលោកក៏ជាអ្នកដែលក្រុមអ្នកជំនួយនៅក្នុងក្រុមជំនុំនៅក្រុងយេរូសាឡិមដែរ អឡូព្រះអង្គបានប្រោសប្រាស់គាត់ឲ្យខ្លាយទៅជាអ្នកផ្សាយដំណឹងល្អនៅក្រុងសេសារាក៏ប៉ុន្តែយើងឆ្ងល់ព្រះអង្គម៉េចបានព្រមប្រោសអ្នកជិតឲ្យទៅផ្សាយដំណឹងល្អទៅមិនចាំបាច់ប្រោសលោកពេត្រុសនៅក្រុងយូពេជុំងាយរាប់សិបគីឡូឲ្យទៅផ្សាយដំណឹងល្អនៅក្នុងផ្ទះរបស់លោកកូនេលីសដែលមានអ្នកផ្សាយដំណឹងល្អម្នាក់ផ្សេងទៀតនៅក្បែរនឹងដែរអ្នកបំរើព្រះជាម្ចាស់នោះនៅក្បែរនឹងដែរម៉េចកុំព្រមប្រោសគេលោកអ្នកបងប្អូនដឹងហេ ជួនកាលនេះគឺជាចំណល់មួយដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំអាចសួរទៅកាន់ព្រះអង្គដែរព្រះអង្គមនុស្សមាក់កកោកព្រះអង្គមិនប្រំប្រើព្រះអង្គមនុស្សមាក់កកោកនៅចិត្តខ្លួនគេមិនក៏ព្រះអង្គមិនព្រើមិនបានព្រះអង្គមិនព្រើខ្ញុំព្រះអង្គហេតុអីបានជាកិច្ចការមួយនេះអ្នកដតីផ្សេងទៀតនៅក្បែរនឹងអាចធ្វើបានមិនបានព្រះអង្គចាំបាច់ឲ្យខ្ញុំធ្វើពីព្រោះព្រះអង្គមានហេតុផលពីព្រោះព្រះអង្គអាចប្រើសក្តានុពលនៅក្នុងជីវិតលោកអ្នកបងប្អូនមានតែលោកអ្នកបងប្អូនទេដែលអាចនាំនូវសក្តានុពល ឬក៏មានតែពាក្យបោះលោកអ្នកបងប្អូនទេដែលបុគ្គលនឹងស្ដាប់ប្រហែលជាពាក្យអ្នកផ្សេងបុគ្គលនឹងអត់ស្ដាប់ទេក៏ប៉ុន្តែមានតែលោកអ្នកបងប្អូនទេដែលអាចនាំពាក្យនឹងទៅកាន់គាត់ឲ្យគាត់ស្ដាប់បានប្រហែលជាមានកិច្ចការមួយចំនួនមានតែលោកអ្នកបងប្អូនទេដែលអាចធ្វើកិច្ចការមួយនឹងក៏ប ндай លើកពីនឹងទៅទៀតនៅពេលដែលលោកអ្នកបងប្អូនធ្វើមិនមែនគ្រាន់តែគាត់បានទទួលផលតែលោកអ្នកបងប្អូនវិញក៏បានទទួលផលដែរលោកអ្នកបងប្អូនវិញចាប់ផ្ដើមទទួលស្គាល់ថាអូ អឡូវខ្ញុំយល់ហើយអូឥឡូវខ្ញុំឃើញកិច្ចការដែលព្រះអង្គធ្វើហើយអូឥឡូវខ្ញុំដឹងថាព្រះអង្គជាព្រះដ៏ស្មោះត្រង់ហើយលោកអ្នកបងប្អូនប្រហែលជាលោកអ្នកបងប្អូនមួយចំនួនបំរើព្រះអង្គធ្វើកិច្ចការប្រចាំថ្ងៃរបស់លោកអ្នកបងប្អូនประกอบអាជីពประกอบរបរលោកអ្នកបងប្អូននៅកន្លែងផ្សេងៗលោកអ្នកបងប្អូនមួយចំនួនជាមេធាវីលោកអ្នកបងប្អូនប្រហែលជាឆ្ងល់ថាអូរឿងផ្សាយមិនអត់ល្អខ្ញុំទុកឲ្យលោកគ្រូសាម៉ាឌីអ្នកទៅផ្សាយវិញ ចុះមិនវិញបើសិនជាព្រះអង្គអត់ប្រើលោកគ្រូសាមេឌីឲ្យទៅផ្សព្វផ្សាយបណ្ដែព្រះអង្គប្រើលោកអ្នកបងប្អូនឲ្យទៅប្រាប់ប្រធានរបស់លោកអ្នកបងប្អូនមិត្តភក្តិលោកអ្នកបងប្អូនចុះយ៉ាងម៉េចវិញបើសិនជាព្រះអង្គប្រើប្រាស់លោកអ្នកបងប្អូនឲ្យចូលរួមចំណាយក្នុងក្នុងកិច្ចការដែលព្រះអង្គធ្វើហើយព្រះអង្គអត់ប្រើអ្នកនេះឲ្យធ្វើតើលោកអ្នកបងប្អូននឹងនិយាយថាទេព្រះអង្គមិនចាស់ឬក៏បងប្អូននិយាយថាបាទព្រះអង្គមិនចាស់ឬចាស់ព្រះអង្គមិនចាស់ទូបង្គំនៅទីនេះស្ដាប់ ហើយសូមប្រាស្រ័យទូបង្គំឬនាងខ្ញុំនៅទីនេះស្រាប់សូមប្រាស្រ័យនាងខ្ញុំចោះប្រោនម្ចាស់តើចម្លើយមួយណាដែលយើងនឹងឆ្លើយព្រះវិញ្ញាណដ៏ពិសិដ្ឋក៏ប្រហាតេញដឹកនាំលោកអ្នកបងប្អូននៅក្នុងជីវិតនៅក្នុងមុខរបរសពថ្ងៃរបស់លោកអ្នកបងប្អូននៅគ្រប់ទីកន្លែងដែលលោកអ្នកបងប្អូនកំពុងតែនៅនៅពេលនេះដើម្បីធ្វើកិច្ចការដែលអ្នកតន្ត្រីផ្សេងទៀតអាចធ្វើបានហើយខ្ញុំហ៊ានធានាថានៅពេលលោកអ្នកបងប្អូនជឿខ្ញុំហ៊ានដោយជំនឿ លោកអ្នកបងប្អូននឹងឃើញការអស់ចាដែលព្រះអង្គនឹងប្រោសប្រាសតាមរយៈជីវិតលោកអ្នកបងប្អូននៅក្នុងរដូវកាលកូវីដនេះលោកអ្នកបងប្អូនអាចនឹងមានភាពភ័យខ្លាចបន្តិចនៅពេលដែលយើងឈានចេញទៅខាងក្រៅក៏ប៉ុន្តែខ្ញុំចង់ជំរាបទៅកាន់លោកអ្នកបងប្អូនរបស់យើងថាព្រះអង្គបានដាក់សក្តានុពលនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនព្រះអង្គបានដាក់ឱកាសល្អៗក្នុងជីវិតលោកអ្នកបងប្អូនចូលឈានជំហានដល់ជំនឿហើយដល់និយាយថាចាស់ប្រอมម្ចាស់ឬក៏និយាយថាបាទប្រอมម្ចាស់ កូននៅទីនេះហើយសូមព្រះកូនចោះ។អាម៉ែនសូមរួមចិត្តហৈអធិដ្ឋានជាមួយខ្ញុំ។បេដានៃទូបង្គំព្រះម្ចាស់ហើយគុណសូមអព្ភគុនទ្រង់ព្រះម្ចាស់សម្រាប់បងប្អូនកូនដែលនៅគ្រប់ទិសទីកន្លែងទាំងអស់ព្រះម្ចាស់ហើយកូនអធិដ្ឋានសម្រាប់មនុស្សមកពីគ្រប់អាជីពព្រះម្ចាស់ហើយ គ្រប់មុខរបរគ្រប់ការងារប្របមច្ចមិនថាពួកគាត់នៅកន្លែងណាពួកគាត់សុទ្ធសឹងតជាមនុស្សដែលព្រះអង្គគប្បីហារតិយឲ្យខ្លាយទៅជាអ្នកណោមសានៃដំណឹងល្អហើយលើសពីនេះទៅទៀតព្រះអង្គក៏គប្បីហារតិយបាក់សំដែងការអស់ចារទ្ធបាដេហានិងសក្តានុពលនៃអស់អ្នកដែលព្រះអង្គគប្បីហារតិយប្រោសប្រាសដែរប្របមច្ចឲ្យបងឲ្យសូមបបមច្ចជិះព្រះបំដែងកិច្ចការនេះមកកាន់កូននិងបងប្អូនកូនដែលកំពុងតែស្ដាប់មេរៀនមួយនេះប្របមច្ចឲ្យ ហើយអគនទាំងអស់គ្នាគោរពប្រនបត្តិព្រះបន្ទូលព្រះអង្គដោយជំនឿគន់អតិថិដ្ឋានដល់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែន